ឈីគឺជាអ្នកជំនាញផ្នែកសម្លៀកបំពាក់ក្នុងរបស់ស្ត្រីដែលផលិតនៅប្រទេសសិង្ហបុរីមានការរចនាម៉ូដស្អាតទាន់សម័យគុណភាពខ្ពស់ផលិតពីប្រភេទក្រណាត់ដ៏ប្រណិតស័ក្តិសមបំផុតសម្រាប់ស្ត្រីទីតាំងទី1ផ្ទះលេខ108 110/0 ផ្លូវកម្ពុជាក្រោមទីតាំងទី2ផ្ទះលេខ83/0ផ្លូវព្រះសីហនុទៅមុខលាគីប៊ឺហ្គឺតំណាក់តំណងលេខទូរស័ព្ទ023 722 441ឬ093 755 117ជួបជាមួយ M James កម្មវិធីវិវត្តនៃបទពិសោធន៍តន្ត្រីដែលលោកអ្នកពេញចិត្ត M James ជាសេវាស្ទ្រីមសំឡេងដែលបញ្ចូលតន្ត្រីទៅកាន់ទូរស័ព្ទរបស់អ្នកដោយប្រើប្រាស់តែមួយផ្នែកនៃទិន្នន័យអ៊ីនធឺណិតដែលវីដេអូត្រូវការចាប់ពីពេលដែលអ្នកចូលទៅកាន់មុខងារ Discover ដែលផ្ដល់ឲ្យនៅបទចម្រៀងជាតិនិងអន្តរជាតិថ្មីៗសម្រាប់ការស្ដាប់កំសាន្តមុខងារ Jamming ផ្ដល់ឲ្យអ្នកនៅវិទ្យុមួយល្អបំផុតដោយគ្មានការរំខានពី DJ My Playlist រចនាយ៉ាងពិសេសដើម្បីឲ្យអ្នកអាចគ្រប់គ្រងតន្ត្រីដែលអ្នកពេញចិត្តអ្នកអាចរៀបចំតាមលំដាប់ដាក់ឈ្មោះព្រមទាំងចែករំលែកតាមបណ្ដាញ Facebook នៅពេលដែលភ្លេងចាប់ផ្ដើម M James នៅតែបន្តទៅមុខ Lyrics ដែលមានចលនាបង្ហាញនៅអត្ថន័យចម្រៀងដែលអ្នកឮនៅចំពីមុខរបស់អ្នកហើយអ្នកអាចច្រៀងតាមដោយគ្មានការរំខានស្វែងរកពិភពតន្ត្រីរបស់អ្នកជាមួយ M James Let's get it now.មកគំលោកអ្នកទស្សនាកម្មវិធីអែនក្នុងសប្តាហ៍ថ្មីជាមួយនឹងនំកាហ្វេចានៅក្នុងសប្តាហ៍នេះលោកអ្នកនឹងបានជួបជាមួយវត្តមានរបស់តារាកិត្តិយសពីររូបដែលនេះគឺជាលក្ខណៈពិសេសមួយក្នុងសម្បត្តិកម្មវិធីរបស់ខ្ញុំព្រោះថាវត្តមានតារាកិត្តិយសក្នុងសប្តាហ៍នេះគឺជាកពូលតារាចម្រៀងល្បីប្រចាំប្រទេសកម្ពុជាហើយយើងតែសង្កេតថាតារាចម្រៀងស្រីរូបនេះគឺជាតារាចម្រៀងមួយដែលសុខសង្គមក៏ប៉ុន្តែក៏មានសមត្ថភាពក្នុងការសម្ដែងគ្រប់លក្ខណៈបច្ចេកទេសទាំងអស់ថ្ងៃនេះតកញ្ញាក៏បានបងនៅនៅដៃគូសម្ដែងមួយដែលលោកអ្នកក្រជាមិត្តយុវទាំងអស់បានធ្វើការ share នៅលើប្រព័ន្ធ Facebook ជាមួយនឹងបទចម្រៀងនៃទឹកទាំងទីថ្មីរបស់ពួកគាត់មុននឹងហៅវត្តមានរបស់អ្នកទាំងពីរនេះខ្ញុំអញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភដែលមានដូចជាភេសជ្ជៈអូឡាទេហើយក៏សូមអរគុណដល់មីនូស៊ីលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ទៅ 30% រាល់ការជឿទំនិញទាំងអស់នៅមីនូស៊ីដល់គ្រាន់តែធ្វើការ check in ឬក៏ធ្វើការផុសរូបបន្ទាប់មកផ្ញើទៅកាន់មីនូស៊ី Facebook page ជារីកាស្រេចអរគុណនៅពេលនេះអ្នកទាំងពីរក៏បានត្រៀមខ្លួនរួចជាស្រេចហើយហើយចាត់ឲ្យថាពួកគាត់ជាអ្នកណានោះទៅស្វាគមន៍វត្តមានរបស់អ្នកទាំងពីរជាមួយនឹងខ្ញុំទាំងអស់គ្នាដូចតទៅចាជម្រាបសួរបងសកលនីសាជម្រាបសួរបងប៉បចាយ៉ាងណាដែរអ្នកទាំងពីរសម្រាប់ថ្ងៃនេះបានជ្រួលជាមួយកម្មវិធីមួយអែមចាសប្បាយចិត្តហើយមានរំថាប្លែកម្យ៉ាងទៀតទេព្រោះឯកម្មវិធីខ្ញុំអត់ដែរបានចូលរួមចាបងហើយឥឡូវនេះសំខាន់ពិតឲ្យគ្រូបងខ្ញុំបានចូលចាបាទអញ្ចឹងអត់សូវអត់សុខចាចាអ្នកទាំងចាបងបើធ្លាប់តែសម្ដែងមួយបងដល់ពេលឥឡូវបានមកសុភមង្គលតាំងពីទី1ហើយក៏លើកទី1ដែរក្នុងកម្មវិធីមួយអែមតែសប្បាយចិត្តដែលបានធ្លាប់ទៅមើលក្នុងYouTube ហើយនិងអ៊ីនធឺណិតមើលតាមកម្មវិធីនេះសុបាយចាអរគុណសម្រាប់ទាំងពីរដែលបានប្រាប់វត្តមានក្នុងសប្តាហ៍នេះផងដែរចានេះទាំងពីរគឺជាតួឯកសំខាន់នៅក្នុងបទចម្រៀងមួយដែលកំពុងតែមានការល្បីរន្ទឿនៅលើប្រព័ន្ធ Facebook មែនទែនគឺបទពេលនេះម៉ោងនេះខ្ញុំកំពុងខូចចិត្តជាទម្ងន់ចាបងនិសាទាំងអស់ថាបទចម្រៀងមួយនេះត្រូវបានគេ share លើប្រព័ន្ធ Facebook ច្រើនណាបងបងដឹងអត់នេះខ្ញុំដឹងប៉ុន្តែនេះខ្ញុំអត់ដឹងថាដឹងថាបទចម្រៀងនេះគឺគេ share ច្រើនជាងបទមុនប៉ុន្តែនេះខ្ញុំអត់ដឹងថាចំនួនច្រើនប៉ុណ្ណាតែដឹងថាជោគជ័យហើយចាចាបងផុសវិញចាយ៉ាងមិនដឹងនៅពេលដែលដឹងថាបទចម្រៀងមួយនេះគឺមានការគ្រប់គ្រងច្រើនពីសំណាក់មិត្តយុវវ័យនិយាយទៅសុបាយចិត្តច្រើនដោយសារតែធ្លាប់ទៅទៅណាគេថាអាតួចិត្តអាក្រក់អត់ទៅគេមកទៅស្អប់ហើយគេធ្វើមកបងឯងទៀតក្រក់ទៀតបើក្រក់ទេសាវ៉ាក្បត់គេតែពេលបាត់នេះបានធ្វើសុភាពបរោះម្ដងចាចឹងយើងសប្បាយចិត្តហើយដូចសុំឲ្យដឹងនៅក្នុង Facebook ធ្លាប់តែគេខមមិនមកបងឯងក្បត់គេទៀតបងឯងក្បត់គេតែលើកនេះគេខមមិនមកអូបងឯងល្អបងឯងចាចាសម្រាប់វិរុរៀនគាត់គឺស័កសមបងទៅដើរតួថាកាចហើយនឹងដូចថាបោកប្រាំងចាធ្វើបាត់ស្រីស្រីអញ្ចឹងណាវិរុព្រានារីហ្មងហ្មងដល់ពេលឥឡូវមានឱកាសបានផ្លាប់ដោតួអង្គធ្វើជាវិរៈវិរៈរបស់ជីសេសអជីសេសស្អាតវិញម្ដងសบายចិត្តអត់មកសบายចិត្តទេបាទសบายចិត្តដោយសារតែធម្មតាសិល្បៈខ្ញុំតែសង្ឃឹមថាមានអ្វីដែលថ្មីព្រោះខ្ញុំតែនិយាយសូមឲ្យតបងដែលរិចទ័រដែលគាត់សួរក៏សួរដែរក៏សួរថាហបឯងលេងតួអញ្ចឹងបានអត់ប៉ុន្តែដល់ពេលកន្លងមកធ្លាប់ទទួលកាចតួក្បត់គេប៉ុន្តែនៅពេលតួហ្នឹងខ្ញុំពេលដែលខ្ញុំមើលអត្តបទហើយខ្ញុំសម័យមើលទៅខ្ញុំថាខ្ញុំនឹងព្យាយាមបងដោយសារតែខ្ញុំនឹងចង់កែប្រែខ្លួនឯងពីតួកាយទៅពេលខ្លះចង់មានអ្វីដែលថ្មីសម្រាប់ទស្សនិកជនណាតាតួសម្ដែងគឺត្រូវតាសម្ដែងឲ្យគ្រប់បែបបទចាគ្រប់សន្តានទាំងអស់នៃសាច់រឿងបទនីមួយៗថាកំសត់កាចឆ្នាស់ឬមួយក៏
ឆ្កួតទៅមួយក៏យ៉ាងមិនចាគឺតម្រូវឲ្យយើងសម្ដែងបានគ្រប់សន្តានទាំងអស់មិនថាចាគ្រប់លក្ខខណ្ឌទាំងអស់ពួកអីគាត់ធ្លាប់តែបានសម្ដែងជាបទកាយដល់លើគាត់បានផ្លាស់ប្ដូរអារម្មណ៍របស់គាត់មកសម្ដែងជាតួអង្គមួយដែល slow ដែលកំសត់វិញចាអត់ទេអ្វីដែលសំខាន់បានបងជួយច្រើនចាតាមការសង្កេតរបស់នាងខ្ញុំគឺបងប៉ុសសម្ដែងបានល្អនៅត្រង់ឈុតដែលគាត់លូងលោមហ្មងឯងនៅកន្លែងមាត់ទឹកហ៎ថាកុំគិតចឹងហើយឡើងហ្មងឯងវាយឡើងទូសាច់ទៀតចានិយាយតាមត្រង់ទៅអាឈុតហ្នឹងគឺបាក់គាត់មែនតើគឺដោយសារគាត់រងនៅកម្លាំងដៃហើយកម្លាំងដៃខ្ញុំនិយាយតាមត្រង់ទៅខ្ញុំស្រីមែនតែកម្លាំងដៃខ្ញុំធ្ងន់ដែរកម្លាំងនេះប្រុសហើយកម្លាំងធ្ងន់ដែរនេះខ្ញុំវាយគាត់បាន2ដងគឺវាយមកតហឹងពួកឯងខ្ញុំសាកដូចថាវាយរបៀបជាធម្មតាកុំឲ្យថាយើងទប់កម្លាំងតែឲ្យគេមើលទៅឃើញដូចយើងវាយមែនតើតែធ្វើទៅវាអត់សមតែអញ្ចឹងហើយចាសុំគាត់ថាបបអើយខ្ញុំសុំទោសណារៀងឈឺតិចហើយខ្ញុំដាក់មកទៅហឹងហើយដៃខ្ញុំនៅឈឺនៅហើមចាហើយទងំតសាច់គាត់ទៀតគឺខ្ញុំថាក់តមកចាំរកថ្នាំលាបអត់អីបងអត់សូវឈឺទេគ្រាន់តែជាប់ហើយមកទឹកគេបាក់ឆ្លក់អេកូមកហ៎បងក្រមហើយចាំមកទឹកដែរប៉ុន្តែដោយសារតែខ្លាំងខ្លាំងដោយសារតែបង feeling គាត់ចូល feeling ច្រើនជួយខ្ញុំច្រើនមែនតើជួយដល់ថ្នាក់ខ្ញុំមិនដែរថតទេតួរបៀបពីបរោះហើយទឹកភ្នែកណាស់ទេប៉ុន្តែដល់ពេលជួបជាមួយបងដល់ពេលបងផ្ដល់ feeling អស់ហើយណាមួយសំខាន់បំផុតបងពន្យល់ហើយយោបល់ល្អល្អនឹងបង director គាត់ផ្ដល់ដំបូងមានល្អល្អអញ្ចឹងទៅធ្វើខ្ញុំនឹកឃើញ story មួយដែលស្ដៀងពេលដាក់អារម្មណ៍ទៅវាគួបផ្សំគ្នានឹងបង feeling ទៀតវាអាចធ្វើឲ្យ MV ឈុតខ្លိုင်းហ្នឹងល្អចាតាមការសង្កេតរបស់ខ្ញុំគឺយុវ័យគាត់ពេញចិត្តច្រើនមែនទែនបងគាត់ share បន្តគ្នាច្រើនណាស់ហើយជាពិសេសនេះខ្ញុំក៏សង្កេតឃើញថាគាត់ពេញចិត្តនឹងការសម្ដែងរបស់បងគឺចូលតួបានល្អខ្លាំងមែនទែនសង្កេតថាសម្ដែងល្អជាអ្នកតារាអាជីពតារាសម្ដែងអាជីពទៀតបងនេះគាត់ចាចង់សួរបងថានៅក្នុងការបង្កើតបទ MV មួយនេះបងណាថាមានផលលំបាកឬក៏ភាពនេះស្រួលយ៉ាងណាខ្លះសម្រាប់បងផ្ទាល់ចាពិបាកពួកឯងពិបាកក្នុងការថតសម្ដែងហ្នឹងតែម្ដងទីមួយយើងត្រូវលាបមួយខ្មៅលាបមួយខ្មៅហ្នឹងគឺធម្មតាយើងលាបតែម្សៅសណាគឺលាបម្សៅសម្សៅហ្នឹងគឺអត់អីហើយសំខាន់បំផុតគឺយើងត្រូវយកមកលាបដៃទៀតយើងមិនអាចយកម្សៅហ្នឹងមកលាបពេញមកខ្លួនយើងបានទេចាដូច្នេះយើងត្រូវប្រើយកជ្រាបជាដីគេហៅដីឡែងចាមកលាបពេញខ្លួនហើយមួយថ្ងៃវល់ល្ងាចហើយបាត់ហ្នឹងគឺថតមានមកយកទោះភ្លឺទៀតចាហើយគឺនឹងស្អិតពេញខ្លួនហ្នឹងហ្មងអាចមួយទឹកឯបានតែមួយទឹកខោរកកហើយចាហើយសំខាន់ផុតគឺថតរយៈពេលយូរដែរពួកឯងសាច់រឿងហ្នឹងគឺគាត់ធ្វើ director គាត់សម្រិតសម្រាំងខ្លាំងមែនតើដើម្បីឲ្យបានចាចេញជាលទ្ធផលល្អដូចដែលបច្ចុប្បន្នបានឃើញអញ្ចឹងចាមានការលំបាកហើយឈឺសាច់ហើយទុកសាច់ច្រើនខ្ញុំចាំបានមានពេលមួយដែលពេលសម្រាប់ពីថតមេគាត់មកមើលគាត់ទៅពេលគាត់មើលគាត់ឃើញបងនីសាគាត់ថាចុំសកុននីសាលើខ្មៅហ្នឹងចាហើយខ្ញុំទៅថតនៅកោះពេជ្រឈុតទៅថាគេដើរបលែងគ្នាអីគេដើរលេងរត់លេងនៅក្នុងកោះពេជ្រហ្នឹងក៏ជួបអ្នកស្គាល់មួយទៅបងគាត់ក៏ខ្ញុំជំរាបសួរទៅគាត់អញ្ចឹងជំរាបសួរអ្នកមីងអញ្ចឹងគាត់ថាសុខសប្បាយអញ្ចឹងតែហែងមើលទៅឥឡូវនេះខ្មៅជាងមុនវាប្រាប់អើគាត់ថាឥឡូវមើលទៅនេះរៀងខ្មៅជាងមុនតែគាត់ហ៊ាននិយាយថាហ្នឹងខ្មៅខ្លាំងមែនខ្ញុំដឹងថារំគាត់ក៏ចាំនិយាយថាអូហ្នឹងខ្មៅខ្លាំងមែនក៏ពិតមួយផាត់ហ្នឹងគឺផាត់ខ្មៅខ្លាំងមែនទែនហ្មងតែខ្ញុំជឿថាគាត់រៀងទប់ខ្លួនឯងដែរគាត់និយាយថាថ្ងៃឥឡូវរៀងខ្មៅជាងមុនតែខ្មៅមិនស្អាតចាចុះសម្រាប់បងផុបវិញការសម្ដែងទាំងអស់បងក្នុងឈុតឆាកសម្រៀងហ្នឹងបងពេចចិត្តឈុតឆាកមួយណាជាងគេបើសម្រាប់ខ្ញុំពេញចិត្តអាកន្លែងហ្នឹងឯងកន្លែងបងវាយអាកន្លែងហ្នឹងជាងគេតែឆាកកន្លែងហ្នឹងខ្លាំងព្រោះអីឈុតកន្លែងហ្នឹងចង់និយាយថាដូចខ្ញុំកំពុងតែសិក្សាពីការសម្ដែងម្ដងទៀតហ្នឹងអូយកន្លងមកអារម្មណ៍របស់ខ្ញុំទួកាចទួកបត់អញ្ចឹងអារម្មណ៍ដែលកាចអារម្មណ៍ដែលចង់និយាយថាយើងសន្លុតគេហ្នឹងវាច្រើនប៉ុន្តែការដាក់នូវចេតនាទឹកភ្នែកហើយនឹងអួលដើមកោហ្នឹងឥឡូវដូចខ្ញុំចាប់ដើមរៀនម្ដងទៀតបើនិយាយទៅខ្ញុំប្រៀបធៀបខ្ញុំវិភាគទៅរឿងគាត់ទៅដូចជាអញ្ចឹងចឹងរាល់ដងគាត់ថាគាត់មានតាកំហឹងហើយគាត់ស្រែកទៅវាំងចាស់កំហឹងអស់ហើយចាអញ្ចឹងកាចដល់នេះគឺគាត់ត្រូវតាដោតចិត្តរបស់គាត់មករបៀបឈឺចាប់ហើយងុំក្នុងចិត្តហ្មងងុំចិត្តហើយមិនអាចស្រែកបានទៀតគ្រាន់តែបានហូរទឹកភ្នែកបន្តិចប៉ុណ្ណឹងសួរថាឈឺចាប់ណាក្នុងហ្នឹងអាដឹកស្រីហ្នឹងខ្លាំងប៉ុន្តែអត់អាចស្រែកដូចតួកាចបានណាតួកាចគេស្រែកមកវ៉ាស់ទៅគេរៀងធូងតិចហីតែក្នុងនៅតែមានស្រែកទៀតខ្ញុំឃើញឈុតមួយដែលបងស្រែកដាក់បងបាញ់ចាចាអាចសុំអាហ្នឹងបន្តិចបានទេបងឥឡូវខ្ញុំទៅថ្ងៃបងបិចចោះចាអាចបានទេចាចាមកស្មាមកស្មាសម័យថានេះបងបិចចា
Bị khổ thương bên anh sao? Anh bay lên đây khôn nha. Cũng thương anh. Anh chăm túc mày. Anh chăm túc mày. ខ្ញុំមិនខ្ញាវខ្ញុំកាយមែនតើបងអើយចាប៉ណ្ណាមិនចូលតួដែរមែនចូលតួលោកបាទមកមកដែរងាយខ្ញុំខនមើលងាយមើលប្រាំដងអីហ្នឹងអរគុណច្រើនមកសម្រាប់ការសម្ដែងជួយដល់ទស្សនិកជនខ្ញុំជឿថាមិត្តយុវវ័យក៏បានទស្សនាច្រើនក៏ប៉ុន្តែនេះអារម្មណ៍ខ្ញុំប្លែកដែរសារតែបងបានសម្ដែងផ្ទាល់អរគុណលោកអ្នកកញ្ញានិងមិត្តយុវវ័យទាំងអស់គ្នាជាទីក្រុមនិងទីមិត្តត្រៃលោកអ្នកនៅបានទស្សនាក្រុមជាទីទស្សន៍ស្ដាប
សម្រាប់ការតាមដានទស្សនានៅវគ្គទី2នៃកម្មវិធីអេនរបស់ខ្ញុំហើយក្នុងវគ្គនេះខ្ញុំអនុញ្ញាតអរគុណដល់នុងកាហ្វេដែលបានផ្តល់ជាទីតាំងថតផងដែរនៅពេលនេះយើងមកបាយអរំរុកអ្នកទៅជួបជាមួយនឹងតារាគ្នាទាំងពីរជាបន្តទៀតចា៎គេថាបងនីសាគឺជាកពូតារាចម្រៀងប្រចាំប្រទេសកម្ពុជារបស់យើងប៉ុន្តែលក្ខណៈពិសេសដែលខ្ញុំសង្កល់សម្រាប់បងណាចំពោះអ្នកខ្ញុំនឹងការកាត់បងអ្នកខ្ញុំផ្ទាល់អ្នកតែមិនខ្ញុំអត់ដឹងឯងបងបានថាគឺមានភាពប្រសាទក្នុងការសម្ដែងបានថាអាចបបបានក្រុមលក្ខណៈនៃបទចម្រៀងទាំងអស់ចា៎បងដឹងខ្លួនឯងមានសមត្ថភាពចឹងអត់ដឹងអត់ដឹងខ្លះខ្លះប៉ុន្តែដឹងខ្លះខ្លះដឹងខ្លះខ្លះប៉ុន្តែអត់ហ៊ាននិយាយចេញមកហើយខ្លាចគេថាយើងអួតអត់ទេបងអួតបានអួតបានហើយចឹងខ្ញុំសុំអួតតិចចាចាបងអញ្ជើញនាងខ្ញុំដឹងប៉ុន្តែគាត់ថាអ្វីដែលនាងខ្ញុំមានរាល់ថ្ងៃហ្នឹងគឺនាងខ្ញុំក៏នៅតែសិក្សាបន្ថែមទៀតដោយសារតែនាងខ្ញុំបានសម្ដែងទៅស្លូតទៅផ្នែកចឹងណាប៉ុន្តែទៅកាចទៅឆ្នាស់របៀបដូចថាផ្លែពីហ្នឹងនាងខ្ញុំអត់បានធ្វើទេប៉ុន្តែសំខាន់ផុតការសម្ដែងគឺលើកាយភ្នែកចាគឺលើកាយភ្នែកហើយនឹងធ្វើម៉េចយើងមើលតែតាមកាយវិការដែលយើងរស់នៅរាល់ថ្ងៃចង់និយាយថាកាយវិការមនុស្សទូទៅរាល់ថ្ងៃហ្នឹងគឺយើងសម្ដែងតាមតនឹងទៅគឺចេញមកគឺដូចរឿងពិតចឹងចាយើងមិនបាច់ថាដាក់អារម្មណ៍ទៅជាការសម្ដែងពេកទេចឹងចាគឺនាងខ្ញុំយល់ត្រង់នឹងឯងយល់ត្រង់ការសម្ដែងថាតើអារម្មណ៍នឹងឈឺចាប់បែបណាហូរទឹកភ្នែកបែបស្ងប់ស្ងៀមហូរទឹកភ្នែកបែបស្រែកអីចឹងណាអ្នកខ្ញុំយល់ច្រើនត្រង់ហ្នឹងព្រោះអីអ្នកខ្ញុំព្យាយាមសិក្សាបានច្រើនព្រោះអីអ្នកខ្ញុំគិតថានៅមានពេលច្រើនទៀតដែលអ្នកខ្ញុំធ្វើការខាងសិល្បៈហ្នឹងចាអូហូចឹងមុននឹងសម្ដែងមកឈុតមកឈុតបងបងត្រូវបញ្ចូលអារម្មណ៍យូរហ៎បងទីផ្សេងវគ្គឈុតយំហ្មងវគ្គឈុតយំគឺជាក់ស្ដែងបើសិនជាចូលលក្ខណៈឈុតយំគឺមួយថ្ងៃពណ៌ល្ងាចហ្នឹងគឺអត់អាចលេងសើចបានទេអាហ្នឹងជាការសម្ដែងរបស់អ្នកខ្ញុំហ្នឹងដូចកាលនេះខ្ញុំថតមួយបបចឹងគឺខ្ញុំអត់លេងសើចហ្មងធម្មតាមនុស្សម្នាក់ណាគឺមានទួស្លូតយ៉ាងណាក៏ដោយក៏មានភាពដូចថារស់រាយលេងសើចទៅតាមនឹងឲ្យសប្បាយដែរប៉ុន្តែនៅពេលដែលយើងថតជាបែបដូចថាលក្ខណៈកំសត់អញ្ចឹងហើយយំខ្លាំងអញ្ចឹងគឺយើងអាចលេងសើចបានមួយថ្ងៃហ្នឹងគឺយើងនៅចង់និយាយថាគឺកាន់តួនឹងរហូតគឺកាន់តួនឹងរហូតយើងមិនអាចថាសូម្បីតែទូរស័ព្ទក៏យើងមិនអាចប្រើប្រាស់បានដែរដើម្បីអីដើម្បីដូចថាគេហៅថាព្រលឹងណាព្រលឹងនៃបតព្រលឹងនៃតួសម្ដែងហ្នឹងណាព្រលឹងនៃអតចរិតនៅបតហ្នឹងបើសិនជាយើងហ៊ានតលេងសើចហ៊ានអីគឺយើងបាត់ណាព្រលឹងហ្នឹងហើយហើយតងំតែយើងអាចរកវាចូលមកក្នុងហ្នឹងវិញចូលសាច់រឿងវិញអញ្ចឹងណាចាហើយសម្បីតនេះខ្ញុំសម្ដែងមួយបតហ្នឹងអាកន្លែងកំសត់ហ្នឹងគឺខ្ញុំអត់ឲ្យអ្នកណាគេមាត់ទាំងអស់សម្បីតបច្ចេកទេសគាត់បកកែលេងសើចយ៉ាងឲ្យតែពេលថាថតអញ្ចឹងគាត់ខ្លាំងខ្លោចពាក្យសម្ដីអញ្ចឹងណាហើយនឹងឯងសុបាយទៅយើងសើចសើចហើយយើងថតសើចអញ្ចឹងទៅប៉ុន្តែឈុតកំសត់គឺហាមដាច់ខាតថាអត់ឲ្យលេងសើចទាំងអស់ខ្ញុំលេងរហូតដល់ថ្នាក់បច្ចេកទេសដែលគាត់ធ្លាប់តែលេងសើចណាគាត់ទៅលួចយំដែរគាត់កាន់ភ្លើងម្ដងគាត់យំម្ដងហើយខ្ញុំអត់ដឹងទេដល់ពេលថតឲ្យបាន make up គាត់មកប្រាប់ថាអូយបងអើយបងមិនឯងសម្ដែងមិញសំបីតាបច្ចេកទេសភ្លើងគ្នាកាន់ភ្លើងម្ដងនេះជួបតែភ្នែកដែរហើយយកមក12ម៉ោង1ចា៎អត់ទេខ្ញុំសុំសរសើរបងសើរពេលដែលគាត់សម្ដែងបើថាកំិចកំមាំគាត់កំិចកំមាំកំិចកំមាំហ្មងប៉ុន្តែបើប្លង់ណាដែលសេតទឹកភ្នែកគ្រាន់តែប្រហែលវិនាទីសោះទឹកភ្នែកគាត់ហូរមកហូរហីការហូរទឹកភ្នែកបងខ្ញុំជឿថាវាមានបែកចែកគ្នាទៀតពេលខ្លះជាមួយស្នេហាពេលខ្លះជាមួយនឹងបែកបាក់គ្រួសារឬមួយក៏មានបញ្ហាបែកបាក់គ្នាប៉ុន្តែដល់ពេលសម្រាប់បងស៊ីណាក៏ដោយឲ្យតែថាទឹកភ្នែកបើថាត្រូវ
ក្មេងចំម៉ាបងក្មេងចំម៉ាមើលមកធម្មជាតិចា៎តែពេលអាផងកន្លែងទឹកនេះហ្នឹងគាត់ទៅឈោឈោទឹកនេះបងហូរមកអញ្ចឹងទៅសូមឯងសម្រាប់ខ្ញុំអ្នកថតជាមួយហ្នឹងទឹកនេះខ្ញុំហូរមកដែរចា៎នេះគឺជាលក្ខណៈពិសេសដែលខ្ញុំបានលើកឡើងមិញបងព្រោះនេះគឺជាការសង្កេតរបស់នេះខ្ញុំផ្ទាល់ព្រោះបងនីសាគាត់សឹងតែគ្រប់ទម្រង់គ្រប់លក្ខណៈបទជីវិតទាំងអស់ទាំងសែតទាំងកម្រិតកម្ាមទាំងខ្ជូតបាទទាំងអស់ហ្មងបើថតបទកម្ាមថតបទរបៀបលេងសើចច្រើនគឺមួយថ្ងៃហ្នឹងគឺយើងលេងសើចទៅលេងសើចចាចាំគិតថាអ្នកណាថាថ្ងៃហ្នឹងដូចទពលមិនអីចឹងណាចាបងថាថ្ងៃហ្នឹងដឹងតែសុំអពលហ្មងព្រោះអីត្រូវតែលេងសើចដើម្បីឲ្យចូលសាច់រឿងចាតាមពិតបងមានគោលការណ៍ក៏ដូចជាមានកលឹះនៃការដែលបញ្ចូលអារម្មណ៍នៃការសំដែងពិសេសមែនតើនេះខ្ញុំមិនដែលដឹងតែខ្ញុំហ៊ានដែរដោយសារតែបងមានចំណុចពិសេសចឹងបងខ្ញុំឆ្ងល់ថ្ងៃមួយថ្ងៃដែលកោះពេជ្រហ្នឹងបងថ្ងៃដែលយើងផងទៅកោះពេជ្រហ្នឹងថ្ងៃក្លងកន្លែងបងព្រមហ្នឹងចាខ្ញុំចេះឆ្ងល់តែដាស់ហ៊ាននិយាយឲ្យចូលកម្មវិធីនេះហីនិយាយចេញចិត្តព្រមហ្មងចឹងនិយាយថាខូស្ទីមមួយក្នុងក្រុមការងារថាចុះបងនីសាមិនថ្ងៃហ្នឹងគាត់លេងច្រើនហើយខ្ញុំថតដែរខ្ញុំមិនដឹងដែរខ្ញុំថាចឹងដូចខុសប្រាក់អីមែនដូចខ្ញុំចិត្តដូចខ្ញុំចិត្តនីសាប្លង់កន្លែងហ្នឹងនៅកោះពេជ្រហ្នឹងត្រូវបងនីសាធ្វើរំធ្វើរបៀបណាយើងមកពីស្រុកហើយមានភាពសមរម័យចាសបិនណាគេហៅថាសបិនណាចង់ខ្លាំងជាតារាចម្រៀងចង់ខ្លាំងជាអ្នកល្បីមួយចឹងយើងចេះតានៅលើនៅវាលហ្នឹងយើងខំប្រឹងរំខំប្រឹងអីតាមដែលថាយើងចង់ចូលចិត្តចឹងណាហ្នឹងហើយឥឡូវដឹងនៅគាត់ប្រៀបកលឹះបាយដឹងលេងឆ្ងល់ឯណោះលេងឆ្ងល់ខ្ញុំតែលេងឆ្ងល់អញ្ចឹងខ្ញុំមិនដឹងការពិតអីមែនបាយធ្លាយហ្នឹងហើយអរិនសួរអរិនការពិតខាងក្រុមការងារហ្នឹងក៏ថតហើយប៉ុនមកសិបប្រាប់ខ្ញុំគាត់ថាចំបងនីសាមិនយ៉ានេះដូចហត់ដល់ច្រឹកគាត់ដូចមែនអញ្ចឹងដល់ពេលខ្ញុំចេះឆ្ងល់ដែរដោយសារខ្ញុំអាចជួបបងដែរដោយសារធ្លាប់ថតមួយបងច្រើនប៉ុណ្ណេះពីចន្ទសតបត្តិមនោចេតនាអញ្ចឹងខ្ញុំឃើញបងគ្រាន់តែទឹកភ្នែកហ្នឹងនិយាយធម្មតាគុតសង្គមដែលធម្មតាជាធម្មជាតិរបស់គាត់ប៉ុន្តែដល់ពេលថ្ងៃហ្នឹងវាស្រាប់តែឃើញគាត់កំិចកំាន់គាត់លេងសោច្រើនមកពេជ្រមកផោះរួមខ្ញុំចាប់តាមកន្លែងចិត្តដែរចុះបើអញ្ចឹងរៀងបល់ហ៎បាទរៀងបល់ដល់ពេលថ្ងៃនេះច្បាស់ហើយថ្ងៃនេះចាតាមពេជ្រតាមពេជ្រក៏មានកលិសចាចំណុចពិសេសដែលសូមបីតែខ្ញុំជាតារាសម្ដែងក៏ខ្ញុំអត់ដឹងអត់ទាន់យល់ដែរប៉ុន្តែសំខាន់ពេលដែលសម្ដែងរបស់បងបានហើយនឹងប្រាប់ពីការដាក់អារម្មណ៍ដូចតាមកាយភ្នែកហ្នឹងបងត្រូវប្រាប់ខ្ញុំដែរហើយខ្ញុំព្យាយាមធ្វើតាមបងឃើញថាល្អច្រើនចាអញ្ចឹងយើងរៀនសូត្រពីធីទៅវិញទៅមកចាល្អមែនតើវាចូលបងផុសវិញបងផុសធ្វើទៅបាត់តែបងវាថាមានអំណោយផលពីធម្មជាតិតែតនឹងមុខណាមកសម្រាប់ដល់ទូច្រក្រក់ទូកាយមកចាទូបោកប្រាស់ចាតែនឹងហាប់ដៃអញ្ចឹងប៉ុន្តែធ្វើវិញយើងមានមុខអំណោយផលអញ្ចឹងមែនតែអញ្ចឹងហើយពីច្រើនសំដែងងាកតាមនឹងរហូតប៉ុន្តែធៀបប៉ិតចិត្តបងស្រឡាញ់តួអង្គបែបមិនវិញក្នុងចិត្តខ្លួនឯងផ្ទាល់បាទនិយាយទៅសម្រាប់ខ្ញុំចូលចិត្តតួទៅគ្នាបាទដោយសារតែការពីក្មេងការពេលដែលអត់ទាន់ចូលសិល្បៈខ្ញុំធ្លាប់ឃើញបងដែលគាត់សំដែងយូរតួទៅគ្នាពុកម៉ែបងប្អូនជាពិសេសយាយខ្ញុំហ្មងយាយខ្ញុំនេះគាត់ស្រឡាញ់ណាតួអូតួនឹងលេខបាកំសត់ល្អអញ្ចឹងសូមតែខ្ញុំក៏ស្រឡាញ់តួកំសត់ដែរចឹងខ្ញុំគិតថាបើធំឡើងមកស្អើបានចូលសិល្បៈមែនបានថតជាតួកំសត់ទឹកភ្នែកទៅបានចាស់ស្រឡាញ់ចូលចិត្តច្រើនជាពិសេសអ្នកបងប្អូនដែលគាត់ទស្សនាតាមចាស់ទូទួនក៏ចូលចិត្តច្រើនខណិតស្រឡាញ់ប៉ុន្តែដល់ពេលចូលមកក្តីសុបាយទុយការពិតទាំងអស់បានទឹកភ្នែកបានធ្វើឲ្យគេទឹកភ្នែកវិញហើយសំខាន់បំផុតគឺតួដែលតាក់ទាញជាមួយនឹងទេវាពីបងនេះសានិយាយតែនឹងកំដាប់ដៃមុខគាត់គេហៅថាមុខតាក់ទាញកំដាប់ដៃចាគេថាបរោះមុខឌឺណាចាបើមិនត្រូវក៏ភ្លៀងទេហើយគេវាយបើមិនចឹងទេបត់គេចាគេវាយពីក្រោយទៅកាត់ចិត្តរបស់ព្រោះយើងមានណ້ອຍផលបឋមទៀតចាអរគុណចានេះខ្ញុំចង់មានមួយសំណួរតិចតាក់ទងជាមួយទស្សនៈបងផ្ទាល់បងក៏ថាក្នុងនាមជាសិល្បៈមួយរូបតែយើងគួរតែប្រឡូកឲ្យបានច្រើនទេព្រោះថាសិល្បៈវាមានច្រើនតម្រងវាមានចម្រៀងមានសម្ដែងមានរបាំមានរមគ្រប់បែបផែនណាបងណាចាដូចជាបងផ្ទាល់អញ្ចឹងព្រោះបងយើងយ៉ាងណាដែរព្រោះអ្នកខ្លះគាត់មានអាជីពជាតារាសម្ដែងផងជាពិធីករផងជាតារាម៉ូដែលផងបងយើងឃើញយ៉ាងណាដែរនៅពេលដែលយើងក្នុងនាមជាសិល្បៈយើងគួរតែប្រឡូកអញ្ចឹងឲ្យបានច្រើនឬក៏បងគិតថាយើងគួរតែចាប់យកមួយណាស់ច្បាស់លាស់ល្អជាចាការពិតទៅគឺយើងជាសិល្បៈបើសិនតែយើងចេះច្រើនក៏ល្អប៉ុន្តែគួរតែចាប់យកមួយមួយដែលជាចំណេញរបស់យើងឲ្យចំតែម្ដងចាពួកអីបើសិនតែយើងចាប់យកច្រើនពេកយើងមិនអាចបែងចែកពេលវេលាសម្រាប់ការងារទាំងអស់នឹងបានទេដោយសារតែការងារមួយមួយគឺមានការរវល់ច្រើនដូចការងារចម្រៀងអញ្ចឹងរវល់ច្រើនរវល់ថតរវល់អីច្រើនបើស្អីយើងងាកទៅរកវាថាការនេះថារបាំឬមួយក៏អីផ្សេងទៀតគឺអាចបែងចែកពេលវេលាជាងនេះទៅទៀតហើយប៉ុន្តែបើសិនជាចំណូលចិត្តរបស់យើងចំណូលចិត្តរបស់យើងគឺថាយើងស្រឡាញ់ខាងនេះមួយទៀត
យើងអាចទៅរួចអាហ្នឹងអាហ្នឹងគឺស៊ីសងលើខ្លួនឯងតាចាប៉ុន្តែបើបើតាមខ្ញុំខ្ញុំចាប់យកមួយអ្វីដែលច្បាស់ចាប៉ុន្តែការស្រឡាញ់មិនមែនស្រឡាញ់តែមួយទេស្រឡាញ់ច្រើនចាស្រឡាញ់នឹងខ្ញុំតាំងពីក្មេងមកនឹងខ្ញុំចូលចិត្តច្រៀងប៉ុន្តែស្រឡាញ់របាំជាងរបាំបុរាណបាំចាចារបាំអប្សរារបាំអីហ្នឹងគឺខ្ញុំស្រឡាញ់ជាងប៉ុន្តែអត់មានឱកាសចូលហាត់ចូលអត់មានឱកាសចូលនៅក្នុងវិស័យរបាំហ្នឹងប៉ុន្តែបានធំឡើងបានវាសនាយើងបានខ្លះជាអ្នកចម្រៀងអញ្ចឹងទៅប៉ុន្តែចម្រៀងមិនមែនថាមិនចូលចិត្តទេនឹងខ្ញុំចូលចិត្តតែគាត់ថាបំណងប្រាថ្នាឲ្យខ្លះជាតារាចម្រៀងគឺអត់ដូចជាអត់មានផងការចូលជើងដំបងធ្វើម៉េចឲ្យតែថាបានកម្រៃគេចូលជើងដំបងល្អសោយណាគេចូលជើងដំបងគេធ្វើម៉េចគេថាឲ្យថាផលិតកម្មនឹងយកអញ្ចឹងទៅគេមិនបាច់គិតលុយក៏បានដែរគេជើងដូចថាគេថត CD តែមិនបាច់គិតកម្រៃពី CD ហ្នឹងទេតែខ្ញុំអត់ទេខ្ញុំអត់ដាច់គិតរឿងល្បីមិនល្បីចូលទៅដល់សួរកម្រៃគេមុនថាឲ្យខ្ញុំបត់មកចូលយានបត់លុយមុនណាគេលុយមុនថាឲ្យខ្ញុំបត់ហ្មងអញ្ចឹងណាថាឲ្យបត់ប៉ណ្ណេះប៉ណ្ណេះអញ្ចឹងហែងខុសគេមិនគេចូលជើងគេមិនទាំងយកលុយហងអត់ទេខ្ញុំត្រូវការលុយដើម្បីជីវភាពរបស់ខ្ញុំអញ្ចឹងណាចាបងដល់ពេលដែលខ្ញុំប្រឡូកសិល្បៈបានមួយរយៈហើយបានខ្ញុំនៅឃើញថាយើងបែកកម្រិតទៀតថាចូលសិល្បៈបើមិនជាយើងមិនចាប់យកច្បាស់ទេបើសិនយើងមិនល្បីទៅគឺយើងរលុយអត់បានទេចាដូចអញ្ចឹងបើសិនយើងចង់បានលុយតើយើងខំប្រឹងឲ្យល្បីចាចាហើយចេះខំប្រឹងខ្លួនឯងទៅហើយការជ្រុំជ្រែងវិបត្តិកម្មពីមួយទៅមួយទៅក៏បានមកដល់ពេលហ្នឹងទៅចាតើបងពេញចិត្តនឹងអ្វីដែលខ្លួនឯងមានសពថ្ងៃទេឬក៏គាត់ថាអត់តល្បីដល់កម្រិតមួយដែលខ្លួនឯងចង់បាននេះនាងខ្ញុំពេញចិត្តហើយចាពេញចិត្តហើយប៉ុន្តែបើបានល្បីជាងហ្នឹងក៏កាន់តែល្អលុយចូលតាមហ្នឹងចាអរគុណនៅមានមួយសំណួរទៀតជាសំណួរចុងក្រោយសម្រាប់វគ្គទី2តើតើតើជាមួយបទចម្រៀងដែរបទចម្រៀងបងថនហ្នឹងចាព្រោះថាវគ្គចុងក្រោយខ្ញុំសង្កល់ឃើញគឺបងឈរកណ្ដាលមានបងផុសហើយមួយមានបងពេជ្រហើយរើសយកមួយណាឥឡូវចម្លើយហ្នឹងបើនិយាយទៅខ្ញុំគឺជាអ្នកជ្រើសរើសចាផុសហើយនឹងពេជ្រគឺអត់ដឹងទេប៉ុន្តែមកទល់រាល់ថ្ងៃហ្នឹងគឺខ្ញុំនៅមិនទាន់ដឹងខ្លួនឯងថាខ្ញុំជ្រើសរើសយ៉ាងណាចាគឺរឿងហ្នឹងសំខាន់ផុតគឺអាស្រ័យទៅលើអ្នកដឹកនាំចាឥឡូវនេះខ្ញុំចង់ដឹងមែនតើឥឡូវអត់បានចម្លើយដែរអត់ដឹងថាយកណាគេចាគឺនេះខ្ញុំអត់មានសិទ្ធិសម្រេចខ្លួនឯងក្នុង MV ហ្នឹងនេះខ្ញុំគិតថាតើ director គាត់កំណត់ឲ្យខ្ញុំយកមួយណាមួយហ្នឹងចាបងចូលណាគេបងខ្ញុំផងតើខ្ញុំមកខ្ញុំចាខ្ញុំជឿថាទឹកចិត្តរបស់មហាជនទាំងអស់ខ្ញុំដឹងថាគាត់នឹងចង់ឲ្យខ្ញុំបានទៅអ្នកណាចាខ្ញុំក៏ចង់ដែរមានសិទ្ធិបងមុនហ្នឹងបងចាប៉ុន្តែបើនាងខ្ញុំអាចប្រហែលណាមិនប្រហែលថានាងខ្ញុំបានទៅអ្នកណាទេប៉ុន្តែប្រហែលពីគោលការណ៍របស់ director គាត់ច្រើនតែធ្វើបជាចាអានេះគាត់ការស្មាតរបស់ខ្ញុំហ្នឹងណាព្រោះដូចថារឿងមួយមួយហើយនឹង MV មួយមួយគេធ្វើអ្វីក៏ដោយគឺមិនឲ្យអ្នកមហាជនគាត់ស្មានត្រូវចាចឹងណាគាត់ស្មាន 100% គឺគាត់ដឹងស្មានតែអញ្ចេះហើយប៉ុន្តែគាត់បែរមកអញ្ចេះវិញជាការស្មានរបស់ខ្ញុំហ្នឹងបីឆ្វេងច្រឡោះស្ដាំចាអរគុណចាំមួយសំណួរទៀតសម្រាប់បងនីសានេះខ្ញុំឃើញថាមួយរយៈនេះតាមរយៈភាសាប៉ុលមួយបានចាត់ថាបងបានខ្លាយជាអគ្គរដ្ឋទូតសម្រាប់ផលិតផលមួយចាបងតើអាចជម្រាបជូនបានទេនេះគឺជា project អ្វីដែរសម្រាប់ការងារបច្ចុប្បន្ននោះបងចាគឺនាងខ្ញុំបានទទួលការងារមួយនៅក្នុងឆ្នាំថ្មីនេះគឺធ្វើការជាមួយនឹង M Jens Playing ចាគឺជាប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុអញ្ចឹងណាចាបើសិនជាគាត់ដូចថាជំនាញខាងអ៊ីនធឺណិតអាហ្នឹងគាត់ដឹងខាងហ្នឹងច្រើនតែម្ដងហើយនាងខ្ញុំតំណាងឲ្យខាង M Jens Playing ហ្នឹងគឺជា brand ambassador ឲ្យគាត់ផ្សព្វផ្សាយឲ្យគេស្គាល់ថា M Jens នេះជាអ្វីហើយថាមានអត្ថន័យយ៉ាងម៉េចហើយមានការប្រើប្រាស់បែបណាងាយស្រួលបែបណាហើយវាគឺជាបច្ចេកវិទ្យាថ្មីដែលទាន់សម័យទៅមកដល់ស្រុកខ្មែរយើងចាគឺជាបច្ចេកវិទ្យាដែលទាន់សម័យមួយទៀតដែលឲ្យមហាជនទាំងអស់នៅស្រុកខ្មែរយើងនឹងគឺដឹងអំពីការស្ដាប់ចម្រៀងបែបទលំទលាយចាបានច្រើនសន្តានបានគ្រប់បទទាំងអស់នៅក្នុង M Jam Playing នឹងហើយវាងាយស្រួលបំផុតគឺគ្រាន់តែចូលទៅក្នុង setting របស់ទូរស័ព្ទយើងនឹងយើងចូលទៅក្នុង Play Store ហើយdownload យកពាក្យ M Jam ចាហើយយើង search ឲ្យ down យក M Jam ទៅហើយយើងដូចជា login ជាមួយនឹង Facebook ប្រើជាមួយ Facebook ហើយនឹង Internet នឹងដូចជាការលើកតម្កើងហើយបងខ្ញុំធ្វើការងារនឹងដោយសារតែគាត់មានន័យថាគោលការណ៍របស់គាត់លើកកម្ពស់វិស័យសិល្បៈចាអាចនិយាយថាឲ្យវិស័យសិល្បៈមានការរីកចម្រើនទៅថ្ងៃអនាគតបានដូច្នេះហើយខ្ញុំពេញចិត្តនឹងធ្វើការងារនេះអរគុណច្រើនបងចាមិត្តយុវជនទាំងអស់គ្នាទីក្រុមនេះជាទីមិត្តរីមិនទីទៀតលោកអ្នកនៅបានទស្សនាចំណងការឆ្លើយសំណួររបស់អ្នកទាំងពីរក្នុង Behavior Question ប៉ុន្តែនៅពេលនេះបងបារម្ភរបស់លោកអ្នកទៅទស្សនាចំណងត្រែថ្មីថ្មីដែលកំពុងតែចាក់បញ្ចាំងក្នុងរោងភាពយន្តទាំងអស់គ្នាសូមជ័យ You lost their number one most wanted. I want to know who helped him escape. I know it was someone on my side.
planning an attack. This is bigger than that. Someone wants to destroy the service. You can do good, or you can do well. Sooner or later, they make you choose. Spooks, the greater good. វគ្គទី3នៃកម្មវិធីរបស់នាងខ្ញុំដែលវគ្គនេះលោកអ្នកនឹងបានទទួលភាសាបៃរីតាមរយៈការឆ្លើយសំណួររបស់តារាគឺទាំង2រូបចាជាដំបូងនាងខ្ញុំសូមសួរទៅបងផប់មុនព្រោះថាឲ្យបងយល់ថាគាត់សម្រាប់បន្តិចចាចាសម្រាប់ទាំង2ក្នុងម្នាក់មាន3សំណួរហើយក្នុងមួយសំណួរគឺមានចម្លើយ3រឿងក៏ប៉ុន្តែសូមឲ្យរើសចម្លើយមួយដាច់ខាតហ្មងបងចាមិនរើសមិនបានចានេះខ្ញុំសូមសួរបងផប់មុនចាសំណួរទី1សួរថាបើសិនជាបងមានគេតម្រូវឲ្យបងមានជំងឺប្រចាំកាយបែរថាជំងឺផ្លៃផ្លៃចាតែយើងមិនមែននេះគ្រាន់តែជាការឧទាហរណ៍ឯងចាមានជំងឺបីប្រភេទប្រចាំកាយតើបងចង់រើសជំងឺមួយណាចាជំងឺនោះមកជាជំងឺផ្លៃផ្លៃហ៎បងចាជំងឺទី1គឺជំងឺទី1គឺថាបងតែតែមានទម្លាប់កេះថ្មីហិតក្នុងមួយថ្ងៃទលប់កេះថ្មីហិតខ្លួនឯងចឹងចារងថ្ងៃអរិយមិញដែរចាទី2ចាទលប់យកសមបច្ចៈផ្នែកលេងចាទី3គឺឆ្លោះជាមួយនឹងទ្រូទូកតែម្នាក់ឯងចាចាអូបាទបាទចឹងអរិយសម្រាប់យកទី3អរិយកពិតដីសាអីដីសាតាអាទលប់ឆ្លោះមួយទូទូកនឹងធ្លាប់ណែធ្លាប់ហ្នឹងធ្លាប់ណែដីសាតាធម្មតានៅពេលដែលមើលចឹងជួនកាលមើលប៉ះរឿងឬក៏MV ណាដែលមើលទៅខឹងជួនកាលឆ្លោះមែនតើទូនេះមិនចឹងលេចខ្លួនអូចឹងណាលេចខ្លួនចាចឹងណានេះថាឆ្កេងណាអូគឺបើយើងគិតថាធ្វើចេះត្រូវតែគេទៅភ្លេងចុះវិញអុយខំណាស់ចិត្តយើងចាខំចិត្តយើងថាវិញពេលខ្លះខឹងតែបងហ្នឹងបងយូរយូរម្ដងតែជំងឺបងគឺរហ័សរងថ្ងៃខ្ញុំយូរយូរម្ដងតែផប់ចូលលក្ខណៈថាជាជំងឺជំងឺខ្លួនខ្ញុំគេចោះទូចាចាយកទី3ដល់បងណោះចាអត់យកទី1ទេអត់ទេអត់ទេអាទី1នឹងអត់ធ្លាប់ដល់ពេលចឹងប្រហាក់នឹងទទួលយកប៉ុន្តែបើអាទី3នឹងធម្មជាតិហ្មងអញ្ចឹងមែនដល់ពេលយើងសុំទទួលយកដៃ2ហ្មងចាអរគុណបងសូមបន្តសំណួរទី2សួរថាបើសិនជាបងអាចបដូរពណ៌ស្បែករបស់បងតើបងចង់បដូរទៅពណ៌អ្វីចាទី1បដូរពណ៌ខ្មៅដូចអាហ្វ្រិកចាទី2ពណ៌ក្រហមដូចឥណ្ឌាស្បែកក្រហមចាទី3ពាក់កណ្ដាលខ្មៅពាក់កណ្ដាលសពាក់កណ្ដាលខ្មៅចាចាអត់មានអរិសុំទី1សុំយកទី1ចាយកខ្មៅយកអាហ្វ្រិកហ្មងអរិទូបីមនុស្សប្រុសខ្មៅអត់ធ្វើអីចាហើយសំខាន់មួយទៀតគឺខ្មៅស៊ីកាមេរ៉ាតែសម្រាប់អាហ្វ្រិកខ្ញុំជឿថាបានណាហ្នឹងចាតែបបអីដែរឃើញជនជាតិហ្នឹងផ្ទាល់អត់គឺខ្មៅខ្លាំងណាស់ខ្លាំងណាស់ណាមិនថាយើងយកខ្មៅមកបានប៉ុណ្្នេះណាខ្មៅនេះខ្ញុំគិតស្ពេកបោគឺប្រឡំនឹងកបោហ្នឹងហើយបងចាចាមិនធ្វើអីទេបើសិនជាបងផកខ្មៅក៏ខ្មៅចុះប៉ុន្តែកុំឲ្យថ្មិញខ្មៅទៀតចាអត់ទេថ្មិញខ្មៅទៀតបាក់ទួយយកបើសិនជាស្បែកសអបើសិនជាស្បែកខ្មៅគឺលើកសម្ផស្សថ្មិញរបស់យើងចាតែសោះគេថ្មិញហ្នឹងអរជួយវាជំនួយបានច្រើនចាហើយស្អីនិយាយទៅអាចជួយអញរូស៊ីបានមកបាយស្អីថ្នាក់នោះថ្មិញហ្នឹងស្អីថ្នាក់នោះអូកំណត់អូកំណត់ចាគេទេធ្វើ business ទៀតអរគុណសំមួយសំណួរទៀតបងចាសំណួរទី3គឺថាបើសិនជាគេតម្រូវឲ្យបងធ្វើមុខម្ហូបចាមួយប្រភេទដើម្បីសម្រាប់សង្សារក្នុងថ្ងៃពិសេសចាធ្វើឲ្យសង្សារសុខចិត្តតើបងនឹងជ្រើសរើសមុខម្ហូបមួយណាចាទី1គឺពងមាន់ចៀនបង្វែងស្នែចាទី2ត្រីងៀតបំពងច្រងវេហាទី3ឆាមីរំលងអាកាសអត់អីសិតចម្លើយដែលធ្លាប់អឺអូចម្លើយធ្លាប់ឆ្លាប់ធ្លាប់ទី1ជិះមន្តាស៊ីមន្តាមិនស្រួលជាងគេអត់ត្រូវតាក់ទៅមួយពងខ្ញុំជំនាញមកអូចង់ស្ងោពងស្ងោពងជៀនពងចំហុយពងអូចាអាំងពងចាតែមិនជៀនធម្មតាណាគឺត្រូវដេកោធ្វើម៉េចឲ្យស័កសមនឹងឈ្មោះព្រោះថាឈ្មោះមកហូនរបស់យើងគឺពងទាបង្វែងស្នែចាពងទាបង្វែងស្នែធ្វើម៉េចទៅជៀនហើយនឹងយើងយកមកកោឲ្យវិញចាសង្ស័យចេះបងជៀនហើយស្រួលដាក់ឆ្នាំសំដំទៀតអត់ទេជួងកាមវិញមកផ្លែតហ្នឹងយើងអាច
មានអីលើទូរស័ព្ទអីចាចូលទី1ណចាគ្រប់បានសាក់ចិត្តជាមួយនឹងសង្សារអត់អត់ព្រោះគេថាអត់ធ្លាប់ក៏ដោយតែឥឡូវជ្រើសរើសយកមុខម្ហូបហ្នឹងឲ្យអាចទៅសាក់ដបងបានចាតែដោយសារតែមិនអត់ធ្លាប់ហ្នឹងដោយសារតែមានសង្សារអត់ដែរជានៃគាត់ទេដោយសារតែគាត់ជានៃវិញអត់ទេដល់ពេលអត់ធ្លាប់មានសង្សារណាដែលថាអាចស្រឡាញ់គ្នារហូតដល់ចង់និយាយថាឈៀនបងឲ្យគ្នាចា៎ចង់និយាយថាដល់ពេលដែលអាចធម្មតាបើសិនជាយើងឈៀនលោកណាយើងគោះនៅផ្ទះដូចជាឬមួយក៏យើងមានតែខ្ញុំអត់គ្រប់តរទេពេលខ្លះគេទៅលេងតែគ្នាបានតែបងណោះធ្វើមុខមកហូបឲ្យប៉ាមកវាយភាសាហ្នឹងទៅក៏មិនគួរមុខខ្ញុំអញ្ចឹងណាយោណាយោមិនទៅទៅលេងអរគុណអរគុណបងសំណួរបងបានបញ្ចប់ហើយគេចង់ដល់បងនេះស្អាតវិញម្ដងខ្ញុំភ័យដែរនេះបើខ្វាយផ្លែចឹងចាបងត្រៀមនេះខ្ញុំចង់ត្រង់សួរតែម្ដងចាសំណួរទី1សួរថាបើសិនជាបងកំពុងនឹងជិះម៉ូតូទៅធ្វើការហើយស្អាតមានភ្លៀងមួយធំចាដូចព្រោះថានេះខែភ្លៀងហ្មងអញ្ចឹងស្អាតតែយើងមិនអាចជិះតែមានគ្រប់ភ្លៀងអាចធ្វើដំណើរទៅមុខបានទេក៏ប៉ុន្តែយើងមានសត្វ3ប្រភេទបងជ្រើសរើសដើម្បីធ្វើដំណើរទៅមុខទៀតចាតើបងជ្រើសយកសត្វអ្វីចាទី1គឺជិះទីអត់រោមចាទី2គឺជិះដំរីទឹកខ្លួនខ្លីដំរីទឹកតែខ្លួនខ្លីចាទី3ជិះក្រពើភ្នែកលៀន3ម៉ែត្រអូយដូចមិនអាចទី3ហ្នឹងចាខ្ញុំឆ្លាញ់សัตว์ប៉ុណ្ណាក៏មិនអាចឆ្លាញ់ក្រពើខ្ញុំសុចិត្តជើមើលបើហឺទៀតដូចធ្វើបាបទាពេកចាហើយគ្នាអត់រោមទេបងណាទាគ្នាទូចហើយអត់មានរោមទៀតចាយកដំរីទឹកចុះយកដំរីទឹកខ្លួនខ្លីដំរីទឹកខ្លួនខ្លីទៅយ៉ាងណាក៏ដោយដំរីទឹកគឺនៅក្នុងទឹកគឺអាចចង់និយាយថាគឺវាសំនៅក្នុងទឹកចឹងណាគឺវារស់នៅក្នុងទឹកហើយយើងការផ្សំរបស់គាត់នឹងរាងកាយរបស់គាត់នឹងគឺវាត្រូវនឹងទឹកហើយទោះបីយ៉ាងម៉េចក៏គាត់ខ្លាំងជាងទៀតរមដែរចាមិនបងនេះខ្ញុំរហមិញរហយកទៀងតែដល់គិតទៅអត់ទេទៀទូចហើយគ្នាអត់រមទៀតទៅគ្នាយកដើម្បីទឹកចាអរគុណបងសម្រាប់ដំណឹងទី2សុខថាបើសិនជាគេតម្រូវបងបង្កើតមុខរបរចម្លែកមួយសម្រាប់ខ្លួនឯងនេះពេលណាគាត់តើបងជ្រើសយកមុខរបរមួយណាចាទី1គឺបាទត្រូវហ្មងត្រូវព្រោះខ្ញុំកំពុងតែរកមុខរបរខ្លួនឯងចឹងអត់ដឹងថាបើកអីវិញព្រោះលើគេរកស៊ីច្រើនណាស់នេះទាំងកាអាទាំងកន្លែងញ៉ាំអីច្រើនណាស់ឥឡូវនឹងបងមានឥឡូវមានជម្រើសហីណាចាពេលខ្ញុំអាចមានឱកាសថាបានខ្លាំងចាជម្រើសទី1បើកការ៉ាស់លាងឡាននៅលើផ្ទះល្វែងជាន់ទី99ចាចាទី2គឺបើកហាងប៉ះកង់ឬក្រោះចាមានទេបងមានអត់ចាទី3គឺចាជួលមួកសុវត្ថិភាពនៅបនភ្នំអូយលោកឯងលោកសតការងារអត់អាចធ្វើបានទីមួយបើកការ៉ាស់លៀងឡាននៅចំទី99ចាមួយទៀតប៉ះកង់ឲ្យរក្រោះចាហើយទី3លក់មួកសុវត្ថិភាពចាជួលមួកសុវត្ថិភាពនៅបនភ្នំខ្ញុំបាយទៀតអត់មានណាស់ហើយមិនអាចចង់និយាយថាការងារនេះសំបីទៅថាមិញខ្ញុំអាចជ្រើសរើសបានមួយអានេះគឺអាចជ្រើសរើសបានអត់ព្រោះអីជាន់90ខ្ញុំត្រូវប្រមូលដើមទុនច្រើនចាខ្ញុំត្រូវមានដើមទុនច្រើនតងខ្ញុំស្ទូចឡានគេឡើងទៅដល់ជាន់90ចាតែខ្ញុំត្រូវប្រើឡានស្ទូចមួយម៉ាត់ដើមទុនខ្ញុំច្រើនមុំអស់ពីខ្លួនមុំអស់ពីខ្លួនមកមិនបាច់ចាប់ដល់ថាធ្វើសម្បីតែគិតនឹងក៏ចាប់ដែរតែឥឡូវអត់បានទេក្នុងកម្មវិធីតម្រូវរើសមួយបងឥឡូវរើសមួយក៏រើសចាស់អាចអើយសិតតែរើសម្បានដល់អីរើសខាងនេះបាទនេះគេថាចោះទៅកពើឡើងលើខ្លាចាចោះទៅកពើឡើងលើខ្លាមកបើប៉ះកង់រត់ក្រោះនោះឲ្យខ្ញុំទៅប៉ះណាទេងាយទេហើយចាំមួយឆ្នាំមានមួយអីចាហើយជួលមួកឲ្យគេនៅបំភ្នំអត់មានអ្នកគេនៅអើយមិនអាចតែឥឡូវរើសយកមួយចាបងយកប៉ះកង់រត់ក្រោះអូចាត្រូវឯងបងមិនដឹងការមានគេទេចឹងការពិតទៅមិនអាចរើសបានទាំងអស់ខ្ញុំរើសនេះគ្រាន់រើសថាឲ្យបានទៅចាយើងយកចំណុចទី2ដែរបងណាចាអរគុណសូមមើលសំណួរទៀតសម្រាប់បងសួរថាបើសិនជាមានបរិបទ3ប្រភេទដើម្បីឲ្យបងចាកត់សម្គាល់មើលទៅក្នុងចិត្តហ្នឹងណាចាបើសិនជាមិនយើងអាចជ្រើសយកម្នាក់ហ្នឹងជាដៃគូអនាគតចាចាបងជ្រើសយកមួយណាដែរចាទី1គឺបរិបទពូកែបោចរោមចាឲ្យឃើញរោមហ្នឹងគឺបោចហ្នឹងបោចទាំងអស់រោមមិនរោមទៀតហើយដេកចិត្តសួរក៏បោចអស់គេសក់ខ្ញុំពុំចាហើយបរិបទទី2គឺពូកែជន់ចាគឺស្អីជន់ហ្នឹងអត់បានណាចាក្លាតកដោចាឈ្មោះមួយហ្នឹងមុខរុយជន់ទាំងអស់ចាបានថាក៏ប្រកែប្រៃជើងចាជន់រហូតបើនិយាយវិញអ្នកបៃស្កលវិញស្កលជន់រហូតចាទី3គឺពូកែបាញ់ជានិចចាបាញ់គ្រប់កន្លែងឲ្យតែឃើញស្អីតោះចិត្តបាញ់ទាំងអស់ចា
សក់គ្រប់ពេលគឺបាញ់ចិញ្ចក់ចាតកែអីក៏បាញ់ទាំងអស់ចុះល្អតាបងបាប់ចាយខ្លាចអីឲ្យគាត់បាញ់ហ្នឹងបាប់ចូលចិត្តអីអរិយចិត្តចិត្តចិត្តបោចយកបោចបាទបោចអសម្បាហ្នឹងហើយជន់បាបជន់ចង់សាប់អីបាទខ្ញុំសុខចិត្តយកបោចចុះចម្លើយទី1នេះចម្លើយទី1បងប្រកាសខាងបោចចាយកបោចទៅហើយបើបាញ់ហ្នឹងអើយបាក់ដែរខ្ញុំមិនដឹងថាគាត់ដាក់បាញ់ពីណាបាញ់សត្វយកជួននឹងជួនបើគាត់បាញ់សត្វអីទេបើតែខ្ញុំមិនដឹងថាបាញ់ពីណាគេខ្លាំងមែនគាត់សុកសុកឃើញគេអង្គុយគាត់ទៅបាញ់គេបាទបងណាបើថាគាត់បោចគាត់បកកែបោចទៅខ្ញុំអាចយកដៃយកខ្សែចងដៃគាត់បានចាអញ្ចឹងបើសិនតែមើលគាត់ដល់សារពាក់មួកពាក់មួកសុខភាពទៀតចាបងប្អូនសក់នឹងខ្ទេចអស់ខ្ញុំធានាថាបើសិនតែយកគាត់នឹងគឺខ្ទេចហ្មងសក់នឹងចាអរគុណច្រើនចាសម្រាប់សំណួរអ្នកទាំងពីរក៏បានមកចាប់ហើយខ្ញុំមិនដែរបងសុបាយចាសុបាយសុបាយជាងគេគឺកម្មវិធីចុងក្រោយនេះដែលសំណួរដូចថាផ្លែកផ្លែកនេះខ្ញុំភ័យណាស្មានសំណួរអីគេអត់ឲ្យដឹងមុនអត់ឲ្យដឹងមុនទេបងចាបើការបង្កើតបរិយាកាសឲ្យសុបាយចាបងចាបងជីឧទាហរណ៍ទេមិនមានការពិតទេអាចដល់ថ្នាក់ហ្នឹងចាអរគុណច្រើននេះគឺជាទី3ដែលជីវិតចុងក្រោយសំកម្មទីបងខ្ញុំហើយជីចុងក្រោយក៏សូមអរគុណដល់បងនីសាអរគុណដល់បងប៉ោដល់បានផ្ដល់វត្តមានក្នុងសប្ដាហ៍នេះចាពីកម្មទីក៏សូមអរគុណហើយក៏មានការឧបត្ថម្ភពី Minoshi សម្រាប់អ្នកទាំងពីរផងដែរជាកដោអនុស្សាវរីយ៍បងចាអរគុណអត់មានបាយចែកប្រុសស្រីទេចានេះសម្រាប់មនុស្សស្រីចាបងប៉ោមិនអត់ត្រូវទេតែអាចឲ្យមនុស្សស្រីឲ្យបងប្អូនក៏អ្នកម៉ាក់បានចាបងប្អូនអាចតែមិនស្រីអត់ធន់មានអត់តែមានអ្នកយកខ្ញុំជឿថាមុខគាត់កាយប៉ុន្តែថត MV នេះហើយខ្ញុំជឿថាចាំមើលមានគេស្រឡាញ់ដែរថាគេគាត់ថាអូគាត់កាយតែក្នុង MV ទេក៏ពិតគាត់ក៏ជាមនុស្សម្នាក់ដែល slow ដែរហ្នឹងហើយតាមនៅក្រៅអត់ឯងក៏ពិតសប្បាយចិត្តដោយសារមាន MV ហ្នឹងដូចបងនិយាយចឹងអឺពេលដែលយើងថតបាត់កាយឲ្យតែពេលស្គាល់នារីចឹងគេថាគាត់មិត្តស្រីណាម្នាក់ហ្នឹងគាត់ថាអូខ្ញុំទុកចិត្តមួយថ្ងៃបងឯងថាទូមួយណាក៏ក្បត់ខ្ញុំអញ្ចឹងទេក៏ផ្សាវ៉ាបើអញ្ចឹងអូនេះចាញ់នេះធ្លាប់ខ្លះធ្លាប់ចាចង់គេអត់បានធ្លាប់ប្រសាអត់បានពេលចាញ់ដល់បាន MV នេះចេញមានអារម្មណ៍ថាគេខមមិនមកបងឯងល្អបងឯងល្អហើយមើលមិនឃើញទេជួនកាលអាចក្នុងពេលឆាប់ឆាប់ហ្នឹងនេះក្នុង MV ហ្នឹងគាត់ៀបដូចជាមនុស្សម្នាក់គេហៅថាវីរៈបរោះជីកសាហ្នឹងហ្នឹងចាចាជូនពរដល់បងណាចាសាធុសាអរគុណច្រើនសង្ឃឹមថាលោកអ្នកនឹងទទួលបានភាពសប្បាយរីករាយពីកម្មវិធីក្នុងសប្តាហ៍នេះចាហើយសម្រាប់នេះខ្ញុំចង់បញ្ជាក់ថាសូមអរគុណដល់ម្ចាស់ឧបត្ថម្ភរបស់យើងដែលមានដូចជាភេសជ្ជៈអូឡាទេហើយក៏សូមអរគុណដល់មីណូស៊ីលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃដល់តែ 30% រាល់ការជិតជំនួយទាំងអស់នៅមីណូស៊ីដែលគ្រាន់តែធ្វើការ check in ឬក៏ធ្វើការផុសរូបបន្តមកផ្ញើទៅកាន់មីណូស៊ី Facebook Page ឬជាការស្រែកសម្រាប់នេះខ្ញុំក៏សូមអរគុណលោកអ្នកសម្រាប់ការតាមទស្សនាតាំងពីដើមរហូតដល់ចប់ហើយក៏សូមអរគុណដល់ Nong Cafe ដែលបានផ្តល់ជាទីតាំងផុសផងដែរចា Nong Cafe គឺមានអាសនៈតាមផ្ទះលេខ17ផ្លូវ310សង្កាត់បឹងកេងកង1ខណ្ឌចំការមរិទ្ធិរំពេញលោកអ្នកអាចទំនាក់ទំនងតាមលេខទូរស័ព្ទ023-211-173ឬក៏095-814-065ចាសសូមទោសអរគុណច្រើនហើយសម្រាប់ខ្ញុំតអរគុណដល់ SME ដែលបានផ្តល់មកធ្វើសក់ជូនខ្ញុំជារាល់សប្តាហ៍នេះខ្ញុំនៅវិលជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរហើយពេលនេះខ្ញុំតមីអ្នកសូមអរគុណសូមគោរពលារីត្រីសុស្ដី